ចុំនេះបោះគ្រាប់បែកចឹងមិនដឹងបោះយូរអើអូនមកចុះបន្ទប់សាក់កាត់ឈាមសិនចឹងអឺសាមឆុយមកវិញប្រូមកនេះប្រូខំមីហេបាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាធ្វើតឡប់ម្ដងទៀតហើយមកកាន់ channel like ក្នុង game ដែល PUBG Mobile ប្រូទាំងអស់គ្នាហ្នឹងហើយគឺខ្ញុំលេងវគ្គនេះគឺវគ្គដែលកណ្ដាលទីវគ្គហ្នឹងគឺតម្រូវឲ្យយើងធ្វើការបាញ់គឺថាមានកំភ្លើងស្រាច់ចំឡងហ្នឹងចុះបាញ់ចុះបាញ់មកគឺថាមិនដែលឈ្នះទេបាទហ្នឹងហើយអូខេបើសិនជាពេញចិត្តកុំភ្លេចចុច like អ្នកមួយមកហើយអ្វីមួយទៀតហ្នឹងគឺវាអត់ឲ្យយើងដែល follow គ្នាទេអញ្ចឹងយើងចុះទៅគឺថាចុះតែឯងតែឯងអញ្ចឹងអញ្ចឹងរៀងពិបាកដែរពេលខ្លះទៅចុះភីកឆ្ងាយពីគ្នាគ្នាជួយឲ្យបានហើយភីកច្រើនជួយឲ្យបានទេបងប្អូននេះគឺថាជួយគ្នាឲ្យបានទេគឺថាឆាប់ស្លាប់មែនទេឥឡូវយើងដឹងទៅកន្លែងណាកន្លែងណាបាទកន្លែងនេះដល់កនេះខ្ញុំចុះចំកន្លែងខំមនុស្សទៀតអឺកន្លែងខំមនុស្សកន្លែងសម្បូរមនុស្សចប់ហើយអឺកាន់ខាទៀតចប់ហើយចប់ហើយប្រូជឿអត់រួចបាទលេងតែអញ្ចឹងអីវិញអត់ដឹងមកខាងណាលត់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 អូលបួនចុំចង់និយាយថាអត់មានអីវ៉ាន់ទេសួរពូបាទអត់សោះទុកចិត្តមកមួយរើមួយរើអូខេឥឡូវយើងឡើងលឿននេះសិនចុះចុះខោះទៀត1 38ហើយណុកបាទអូនទៅងប់ហ្នឹងឥឡូវមានអារម្មណ៍ជួយគ្នាវាអីអាកាខ្ញុំលើ20ដល់បីចឹងលេង20មែនទេអូចេះរមមានហើយមែនទេណាសាមប្រូបញ្ជាកុំភ្លេចឡាយអ្នកមួយបងនឹងចំចំចំវានៅក្រោមទៅមើលទៅមួយត្រប់សិនអីយ៉ាអីយ៉ាអីយ៉ាហេមានសัตว์ចូលមកទៀតប្រូបងខ្ញុំលេងយ៉ាប់មែនទេចានេះឡើងលើកតិចចុំចុំសាមដល់ហើយអឺចប់ហើយអូតែគ្នាវាអើយមិនញឹមផាំមកគ្នាឯងតាអូខេឥឡូវយើងចុះទៀតបាទអើយសាមដល់ហើយចុំឯណាមនុស្សអូយដល់កងប្រដៅគ្នាហ្នឹងឯងទស្សនាទៀតបាទហ្នឹងលេងចាញ់តទៀតបាទនិយាយទៅគឺហ្គេមនេះគឺកំណត់នាទីទេអញ្ចឹងវាដល់ចាំដែរហ្នឹងហើយនិយាយចង់ខ្ញុំលេងហ្គេមដូចអវៈចិត្តភ័យណាភ័យមែនទេអត់ដឹងថាម៉េចខ្ញុំនិយាយទៅឆាប់ភ័យ
ចុះត្រប់ហ្នឹងបាទអូខេឥឡូវយើងសំដៅទៅត្រប់យើងមកអឺណែអញ្ចឹងមកវិញអញនិយាយតែខាខ្ញុំនិយាយមែនបាញ់បានស្នាយទេបានស្នេបវាទេអឺចិត្តទៅមានអីទេបាញ់ខុសរហូត300ចំលេខ4 error អូចប់ប្រូតរបស់គ្នាលេងចុះមកអញ្ចឹងអីវិញមើលអូខេអាមិនទេបាទចាំមកគេយូរមែនទៅទៀតអូ38ប្រហែលអញ្ចឹងអីតែឥឡូវយើងចោះទៅកន្លែងត្រប់វាអត់សុវត្ថិភាពមុខនឹងមានមនុស្សដែលចង់បានត្រប់ដែរតែពេលខ្លះទៅយើងអាចដែរយកឲ្យបានអញ្ចឹងក៏មានដែរក៏មានសម្រាប់ខ្ញុំជួយមកណាប្រូចង់មកឲ្យគេមើលសាមអត់ឈាមអត់អឺចប់អត់អញក្រាបដាក់អឺនៅលើដបនេះមកផ្លុះអឺចប់ហើយតោះលេងវគ្គទៀតយើងតាណាទៀតហ្នឹងគ្នាយើងនៅឆ្ងាយណាស់ឆ្ងាយនៃចប់ហើយប្រូតរបស់គ្នាហើយអើអានេះបាញ់ងាប់ហ្មងទេមិនរស់ទេចិត្តហ្នឹងតោះចាត់ការប្រូចាំមើលទៀតឃើញទៀតអើយជួបអ្នកអញ្ចឹងទៅទៀតបាទអូវាឃើញអន់នេះខ្ជិលបាញ់ប្រហិនក្របវាដែរចាំមកយកខៀលប្រូអឺមានអញ្ចឹងទៀតបាទឥឡូវយើងដាច់ខ្យល់បាទតើតែម្ដងអូខេស្ងាត់បានចាំលេខ4មិនលេខ4 3ហ៎អូលេខ4ដាក់អ៊ីនធឺណិតទៅអានេះ4ដាច់នៅឆោណាគេបាញ់ងាប់ទៀតតែមកអូលេខ4នេះគៀនស្រួលទៀតនេះអូខេឥឡូវយើងចង់ទេបងប្អូនខ្ញុំថ្ងៃសូមអធិស្ឋានរកការដែលលេងហ្គេមនេះផងដោយសារតែខ្ញុំអត់ចេះលេងប្រមាណទេហើយណាមួយលេងអត់ប្រកែកអញ្ចឹងអញ្ចឹងសូមអធិស្ឋានខ្លាំងមែនទេឥឡូវយើងចង់អឺចូលមកអើយ30មកទីនេះលេខ4ទៀតបាទចុំនេះបោះក្របបែកចុះមើលបោះយោហឹមអែអូនមិនចុះបន្ទប់សាក់កើតឯងឈាមសិនចឹងអឺសាមជួយមកវិញប្រូម៉េះប្រូខំមីអេហើយមករួយដែរឯងមករួយស្កៃស្លាប់មែនរត់ទៅខ្លួនស្លាប់មែនណាមិនមានខ្ញៃទេខ្ញុំបាមកនេះដាក់ក្របសិនបាទប្រហែលនេះមើលស្មាសបាយបាទមិនអាចមើលគិតថាខ្ញុំនៅប្រកែលេងអញ្ចឹងសូមអធិស្ឋានទូជាមុនបាញ់គ្នាគ្មានដឹងអីបាទបាញ់ចុះបាញ់ចុះបាញ់ចុះងាប់ហ្នឹងបាទអត់រស់ទូជីវិតឲ្យទេចាំណាលើដបោទៀតឡងនិយាយទៅស្រួលទេអត់ដើរទេស្រួលទេសាមហើយឈាមសិនចឹងអឺដាក់អឺ
ខុសទៀតអូអាមិញអាមិញងាប់ហ្នឹងគៀនគៀនស្អីនោះមិញបាញ់បាញ់តែបាញ់អីអាពួកនេះបាញ់កម្លាំងត្រប់បាញ់បាញ់មែនតែនប្រូនរបស់នេះយ៉ាងដាំងថាលឺខ្លាំងហើយតាមមើលអត់សូវតិចម៉ានទេហើយសឿនហ្នឹងវានៅលើដបនេះអាចបាញ់ឲ្យបានទៀតតាមមើលឡើងទៀតឡើងជន់ទៀតណាប្រូអឺប្រូហេតនេះប្រូប្រូចំអាបោះយកមិញគ្នាអីគេវិញអឺតាមរស់ចុកកលៀននោះមកហើយអាឡើងទៅណាក៏រត់ចប់ហើយចប់ហើយចំលេខ3មែនប្រូលេខ3អត់អត់មកជួយផងណាងាប់ទៀតញោមងាប់ទៀតប្រងអស់នេះដេលេងកផ្លៃនេះលេងវគ្គនេះអត់បកាយលេងហ្នឹងទៅលេងអាវគ្គវីវ៉ូបណ្ដៃអូខេអានោះយូរងាប់ទៀតចង់បោះកបាយមកយូរអូខេឥឡូវយើងបន្តនៅមីសិនជាងទៀតយូរហើយប្រងចំប្រមអ្នកនេះបាញ់ខប់មែនទេបាញ់បានអត់ធៀងទៀតចឹងសំខាន់យើងបានកភ្លើងច្របបើអត់បានទេចាញ់យើងចុះឆ្នាំហ្នឹងចុះទៅបោដែរមកវាអស់បានលុយអត់បានដល់ទៅអញប្រើកភ្លើងឲ្យប្រើដៃហីហ្នឹងក៏ឌឺអញមែនហេតុជួយអត់ជួយដាក់ឈាមសិនម៉ាច់មកអីទេចំសាមមកដល់ហើយចំពោះនេះជួយនេះបានអូយប្រូរបស់នេះអើតើរ៉ោនចែករយទាំងអស់ហើយអើដាក់ទៅងប់អាប់ហើយចោលជាតិហ្នឹងចំលេខ4លេខ4នៅឆ្លលយទៀតឆ្ងល់មែនតើប្រូរបស់នេះអូខេតោះ let's go ខ្វល់បងបោះពីណាទៅណាឬថាលេងចឹងបងលេងទៅទៅហ្មងលេងចុះមកចាក់ចាស់បើហោះនេះគោមកឯងទៀតបើហោះច្រើនមែនទេចុះបូលនេះណាក៏វាងាប់មើលត្រប់នេះអូស៊ីអស់ជូតដល់ចុះអើណុកបាត់អូននេះអូនឯងជួយខ្លៃមកអូនយកខ្លៃមកនេះប្រូអូនលេខ1បាទប្រូតោះគ្នាអូលេខចាំមកលេខ1ទៀតអូចេះខិនដែរប្រូតោះគ្នាអូខេវីដេអូមិញនឹងអរគុណខ្លាំងមែនទែនហ្នឹងហើយអ្នកដែលបានទស្សនានៅវីដេអូមិញនេះបានដល់ចប់បើសិនជាអត់នេះនិយាយខុសទៀតហ្នឹងហើយអរគុណខ្លាំងមែនទែនសូមអរគុណសូមគោរពនិងជម្រាបលាបាទ